ទេអាថាមីតូនទៅឃើញមកខំឡាយឡាយទៅចូលព្រះវិសិទ្ធារាមនៅមកកំសត់អាភិធិនេះតាគឺត្រូវការកាលលោកនេះពោលវិទ្យាសនាគោចតទៅអត់ដល់ដល់
សบายបងសบายអូនអរបាយបាទសบายសบายបាទបាយបាទអាឡូអាឡូបងបងមកអត់តនេះបងលើកទីប្រមាណហើយបងបាទបងលើកទី1បាទ1បាទបាទបាទលើកទី1បាទបើហាញចំណាប់អារម្មណ៍មុនអូយចំណាប់អារម្មណ៍គឺខ្ញុំសบายអារម្មណ៍នឹងអត់តនេះគឺបាទសบายរីករាយខ្លាំងបងបាទរីករាយណាយើងមើលទៅស្បៀបល្អណាស់អាឡូថ្ងៃក្រោយបងនឹងសង្ឃឹមតបងនឹងមកថ្ងៃណាទៀតបងថ្ងៃក្រោយនឹងខ្ញុំមកម្ដងទៀតបើតើបានដឹងថ្ងៃណាទេបងបាទជាប្រជុំឬក៏ចូលឆ្នាំបងមួយទៀតបាទបាទជាចូលឆ្នាំមកម្ដងបាទបាទអរគុណច្រើនបងបាទបាទបាទI'm not.
បាយណាខ្ញុំបានមកដល់កម្ពុជាសារណានៅថ្ងៃនេះខ្ញុំតែជំរំទីជួយរបស់ខ្ញុំខ្ញុំបានជួយរបស់ខ្ញុំខ្ញុំមានអាយុសិកបែអាចហើយបាទសូមរីករាយជាមួយខ្ញុំបានមកបត់ទៀតសេវាមានហើយបងប្អូនចាក់លឹកចាក់ចាក់ចាក់បាទតាមរយៈបាទនេះដែរបាទសូមជួយជូនបងដែលបានមកជាមួយបងអស់គ្នាមានបងដែលបានអេ
គុណមួយបើបានអ្នកឲ្យបងលេងអូណាប្រែណាមកមកទៅទៅចាប់បើបានអ្នកឲ្យបងលេងមួយបើបានអ្នកអូដល់ដល់